លហេតុគួរឲ្យចាប់អារម្មណ៍នៅពីក្រោយការដាក់ឈ្មោះរបស់កម្លោះសង្ហាវីក្រុម BTS អតនីយ៍ដល់ឈ្មោះ V ប្រចាំមិត្តប្រកាសជាស្គាល់មិនខាននៅប្រុសស្អាតប្រចាំក្រុម BTS រូបនេះព្រោះគេបានពង្រួអារម្មណ៍និងបេះដូងមហាជនអ្នកគាំទ្រទាំងឡាយស្ទើរពីពេញពិភពលោកមិនតិចឡើយដោយឲ្យលងបាក់ស្រឹបពីបាក់ងើបតាមរយៈសម្រស់ស្រស់សង្ហាគ្មានពីរព្រមទាំងសមត្ថភាពសិល្បៈមិនចេះរីងស្ងួតរបស់លោកនោះយ៉ាងណាមិញតាំងពីចាប់ប្រឡូកក្នុងអាជីពជាតារាចម្រៀងមកគេសង្កេតឃើញថាតារាប្រុសរូបនេះបានប្រើប្រាស់ឈ្មោះផ្លូវការរបស់ខ្លួនជាឈ្មោះមួយម៉ាត់ដែលតួអក្សរមួយគឺ V ពួកឲ្យអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះវាមើលទៅប្លែកព្រមទាំងមិនសូវមានតារាណាមួយមានឈ្មោះបែបនេះឡើយពួកគេក៏រត់ទៅចង់ដឹងពីមូលហេតុមួយចំនួនដែលបណ្ដាលឲ្យកំឡោះរូបនេះជ្រើសរើសឈ្មោះនេះផងដែរតាមព័ត៌មានបានឲ្យដឹងថាតាមពិតទៅឈ្មោះដើមរបស់លោកគឺមានឈ្មោះថាគីមថេយ៉ងតែមុននឹងរៀបបញ្ចេញខ្លួនក្នុងសិល្បៈខាងក្រុមហ៊ុនផលិតកម្មក៏បានស្នើឲ្យលោករកឈ្មោះហៅក្រៅដាក់ថ្មីដើម្បីឲ្យអ្នកគាំទ្រកាន់តែងាយស្រួលហៅក្នុងនោះខាងផលិតកម្មក៏បានស្នើឈ្មោះឲ្យលោករើស3គឺឈ្មោះលេខឈ្មោះសិកនិងឈ្មោះ V ភ្លាមៗលោកបានចាប់អារម្មណ៍មុនគេគឺឈ្មោះ V ដែលមានពាក្យពេញថា Victory ដែលមានន័យថាជ័យជំនះក្រោយមកលោកក៏បានងាកទៅសួរយោបល់ផ្សេងផ្សេងបន្ថែមពីផលិតកម្មផ្ទាល់ក៏ដូចជាសមាជិកក្រុមនិងមិត្តភ័ក្តិជិតស្និទ្ធដទៃចំពោះការរើសឈ្មោះនេះពួកគេក៏បានលើកឡើងថាឈ្មោះ V ពិតជាស័ក្តិសមជាមួយលោកច្រើនជាងជាលទ្ធផលលោកក៏បានជ្រើសរើសយកឈ្មោះ V ជាឈ្មោះហៅក្រៅជាផ្លូវការរហូតមកទល់សព្វថ្ងៃនេះឯងជាពិសេសទៅទៀតនោះគឺលោកតែងតែធ្វើដៃសញ្ញាអក្សរ V ជានិច្ចនៅពេលថតរូបរហូតវាខ្លាយជាស្ទីលមួយផ្ទាល់ខ្លួនរបស់លោកទៅហើយ។